រកឯណបានខំសន្សំលុយតតនៅក្នុងបំពង់ឫស្សី3ឆ្នាំរហូតអាចដណ្ដឹងសង្សារធ្វើជាប្រពន្ធបានបងប្អូនជាទីគោរពរាប់អានវាជារឿងមួយគួរឲ្យកោតសរសើរណាស់ដោយក្តីស្រឡាញ់ពិតប្រាកដគឺគាត់បានយកបំពង់ឫស្សីកាត់យកតែសាច់និងយកខាងខ្នងសងខាងទុកសម្រាប់ញុកលុយនិងដណ្ដឹងប្រពន្ធ នៅពេលនេះផងដែរគាត់ដណ្ដឹងបានទទួលនៅជោគជ័យបន្ទាប់ពីគាត់សន្សំតក់តក់បន្តិចម្ដងបន្តិចម្ដងពាក្យចាស់លោកពលមិនខុសមែនឆុងឆុងកលាស់កហតតក់តក់ពីញបំពង់ពាក់ព័ន្ធជាមួយនឹងតក់តក់ពីញបំពង់នេះវាជារឿងមួយកំពុងតែផ្ទុះនៅការចាប់អារម្មណ៍ដែលយើងធ្លាប់តែសន្សំលុយនៅក្នុងកូនជ្រូកឬមួយដាក់នៅក្នុងខ្នើយតែបរិញ្ញវិញគំនិតឆ្នៃប្រឌិតខ្ពស់ ដោយគាត់បានប្រមូលលុយម្ដងបន្តិចម្ដងបន្តិចរកបានដោយខ្លួនឯងមិនពឹងទៅលើឪពុកម្ដាយដើម្បីដណ្ដឹងមនុស្សជាទីស្រឡាញ់ទេគឺពឹងទៅលើសមត្ថភាពខ្លួនឯងសន្សំម្ដងបន្តិចម្ដងបន្តិចរហូតដល់ថ្នាក់មានលុយគ្រប់ចូលទៅដណ្ដឹងមនុស្សជាទីស្រឡាញ់ដែលពោពេញដោយមានការចាប់អារម្មណ៍កាលពីពេលប្រហែលថ្ងៃមុននេះវីដេអូដែលបានផ្ទុះខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គម TikTok ដែលបង្ហាញអំពីសកម្មភាពរបស់បរិសុទ្ធជាតិម៉ាឡេស៊ីម្នាក់ដែលបានខិតខំប្រឹងប្រែងសន្សំលុយតក់តក់នៅក្នុងបំពង់ឫស្សីដើម្បីបានប្រាក់អាចចូលទៅដណ្ដឹងគូស្នេហ៍មកគ្រៀបការធ្វើជាភរិយាស្របច្បាប់នឹងទៅតាមប្រពៃណីបានបរិសុទ្ធកំពូលតស៊ូនេះគឺត្រូវបានគេស្គាល់ឈ្មោះថាឈ្មោះវ៉ាហាន់សិនដែលរុករកនឹងគឺជាសង្សារ ដែលតេតតងជាមួយនឹងគ្នាអរិយ្យពេលដល់មួយឆ្នាំទៅហើយប៉ុន្តែដោយសារតែគាត់នឹងគ្មានលុយដណ្ដឹងមនុស្សជាទីស្រឡាញ់ធ្វើឲ្យឪពុកម្ដាយខាងស្រីនឹងយល់ថាជាមនុស្សគ្មានសមត្ថភាពនិងគ្មានលទ្ធភាពប៉ុន្តែគាត់ចាប់ផ្ដើមសន្សំលុយនៅក្នុងបំពង់ឫស្សីនេះតាំងតែពីចាប់ផ្ដើមស្រឡាញ់គ្នាដំបូងមកម្ល៉េះអញ្ចឹងមានន័យថាអរិយ្យពេលជាង10ឆ្នាំមកនេះ គាត់នឹងសន្សំរហូតដល់គ្រប់ចំនួនទើបគាត់នឹងបញ្ចេញមកដើម្បីយកលុយនេះទៅដណ្ដឹងនាងអ្វីដែលធ្វើឲ្យមហាជនស្ញប់ស្ញែងនោះគឺស្នេហានេះជាស្នេហាពិតលោកបានព្យាយាមសន្សំប្រាក់តិចតួចរយៈពេលបីឆ្នាំមកនេះគឺរូបលោកនឹងបានប្រាប់គូស្នេហ៍ឲ្យដឹងដូច្នេះហើយដោយលោកនឹងបានធ្វើការសប្រាយនាងជាមួយនឹងប្រាក់សន្សំទាំងនោះ គឺត្រឹមរយៈពេលមុនមួយថ្ងៃដែលពួកគេនឹងបានរៀបការជាមួយនឹងគ្នាតែប៉ុណ្ណោះនេះបើយោងទៅតាមការបញ្ជាក់នៅក្នុងបណ្ដាញទំនាក់ទំនងសង្គម TikTok ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា